មានរឿងដ៏ចម្លែកមួយបានកើតឡើងទៅលើបងប្រុសជីដូនមួយរបស់ខ្ញុំដែលគេមិនទាន់បានដឹងមូលហេតុនៅឡើយទេឈ្មោះរបស់គាត់គឺ Shane ហើយគាត់មានភាពល្បីល្បាញណាស់ដោយសារតែគាត់គឺជាវិស្វករដ៏ជំនាញមួយរូបមិនថាការងារប្រភេទបែបណាគឺគាត់ទទួលយកធ្វើទាំងអស់ហើយខាងក្រុមហ៊ុនដែលគាត់ធ្វើការឲ្យគេហ្នឹងតែងតែដាក់ project គាត់ធ្វើជារឿយៗតែម្ដងហើយនៅថ្ងៃមួយគាត់ក៏បានទទួល project មួយពីក្រុមហ៊ុនរបស់គាត់ដែលធ្វើនៅភូមិឥសយាមួយកន្លែងShane និងក្រុមការងាររបស់គាត់ក៏បានបដូរទីតាំងមកបោះជំរំនៅក្បែរការដ្ឋានដើម្បីងាយស្រួលធ្វើការនៅកំឡុងខែកក្កដានិងសីហាដោយសារតែនៅក្បែរនោះមានទន្លេដូច្នេះពួកគេក៏នាំគ្នាដើរទៅដើម្បីទៅលេងទឹកមិនយូរប៉ុន្មានពួកគេក៏ដើរមកដល់ទន្លេនោះហើយមិនបង្អង់យូរពួកគេក៏លោតចូលទឹកប្រងតែម្ដងនៅពេលពួកគេកំពុងតែលេងទឹកយ៉ាងសប្បាយនោះមិត្តភ័ក្តិរបស់ Shane ណាគាត់ក៏បានប្រទះភ្នែកទៅនឹងអ្វីម្យ៉ាងពួកគេក៏នាំគ្នាដើរទៅមើលហើយបានឃើញថានោះគឺជាគ្រែរនាបមួយនេះបាននៅក្នុងទឹកអស់រយៈពេលជាយូរប៉ុន្តែសាច់ឈើនៅតែល្អយ៉ាងអញ្ចឹងមិនបង្អង់យូរShaneនិងមិត្តភ័ក្តិរបស់ខ្លួនណាក៏នាំគ្នាអូសអាគ្រែមួយហ្នឹងទៅកាន់តង់របស់ខ្លួនលុះដល់យប់ឡើងដោយសារតែគ្រែហ្នឹងជាគ្រែទំហំសម្រាប់គេងតែម្នាក់Shaneណាគឺជាអ្នកដែលគេងនៅលើគ្រែនោះយប់រៀងជ្រៅបន្តិចក៏មានរឿងរ៉ាវមិនល្អមួយកើតឡើងចំពោះShaneនៅពេលដែលShaneកំពុងតែគេងលក់សុកក៏មានអារម្មណ៍ថាមានស្អីមកចាប់ជើងរបស់ខ្លួនគាត់ក៏បានព្យាយាមបើកភ្នែករបស់ខ្លួនហើយបានឃើញថាមានស្រមោលមនុស្សពីរនាក់នៅចុងជើងរបស់គាត់ហើយស្រមោលនោះបានយកខ្សែអំបោះក្រហមមកចងជើងគាត់ភ្ជាប់នឹងគ្នាមួយផ្លែកក្រោយមកគាត់ក៏មានអារម្មណ៍ថាមានមនុស្សម្នាក់មកគេងក្បែរគាត់ហើយអ្នកដែលគេងក្បែរគាត់ហ្នឹងគឺជាក្មួយម្ចាស់គ្រែនៅពេលហ្នឹងShaneគាត់ពិតជាភ័យខ្លាំងមែនទែនធ្វើឲ្យគាត់មិនអាចកម្រើកខ្លួនទៅណាបានពេញមួយយប់ហ្នឹងគឺគាត់គេងជាមួយនឹងក្មួយម្ចាស់គ្រែតែម្ដងលុះព្រឹកព្រលឹមឡើងមិត្តភក្តិគាត់ក៏បានមកដាស់គាត់ហើយព្យាយាមដាស់គាត់ខ្លាំងមែនទែនទម្រាំតែគាត់ភ្ញាក់នៅពេលដែលគាត់ក្រោកឡើងគាត់មានអារម្មណ៍ថាជើងរបស់គាត់ស្ពឹកខ្លាំងមែនទែនគឺមិនអាចដើរបានតែម្ដងមិត្តភក្តិរបស់Shaneព្យាយាមឲ្យគាត់ធ្វើចលនាជើងដើម្បីឲ្យក្រៃលោឲ្យបាត់ស្ពឹកប៉ុន្តែដូចជាមិនបានផលសោះទើបគាត់នាំShaneមកកាន់មន្ទីរពេទ្យតែម្ដងប៉ុន្តែទោះបីជាយ៉ាងណាក៏ដោយក៏គ្រូពេទ្យមិនអាចរកដឹងពីជំងឺរបស់Shaneបានឡើយដោយសារតែមូលហេតុហ្នឹងទើបក្រុមគ្រួសាររបស់Shaneត្រូវបង្ខំចិត្តនាំShaneត្រឡប់មកផ្ទះវិញនៅពេលដែលមានរឿងហេតុមិនល្អបានកើតឡើងចំពោះប្តីរបស់គាត់អញ្ចឹងប្រពន្ធរបស់Shaneគាត់បានដាក់ចិត្តទៅរកគ្រូខាងផ្លូវងងឹតដើម្បីមកមើលហើយគាត់សង្ឃឹមថាមានតែវិធីនេះទេដែលអាចជួយប្តីរបស់គាត់បាននៅពេលដែលលោកគ្រូអាគមនឹងដល់គាត់ក៏បានសួរShaneថាតើShaneបានធ្វើអីខ្លះនៅកន្លែងការដ្ឋានមួយហ្នឹងShaneក៏បានរៀបរាប់រឿងរ៉ាវគ្រប់យ៉ាងតាំងពីគាត់រៀបចំតង់និងរកឃើញគ្រែឈើមួយដែលគេបោះចោលនៅក្នុងទឹកទន្លេនោះហើយក៏មិនភ្លេចរៀបរាប់រឿងរ៉ាវដែលគាត់បានប្រទះជួបខ្មោចនៅយប់នោះដែរនៅពេលដែលគាត់បានឮដូច្នេះគាត់ក៏បានដឹងភ្លាមថាមូលហេតុគឺមកពីគ្រែនឹងឯងព្រោះតែថាទំនៀមទម្លាប់របស់អ្នកស្រុកហ្នឹងគេតែងតែយកគ្រែទៅត្រាំទឹកដើម្បីបណ្ដេញរឿងអពមង្គលចេញហើយក៏ដើម្បីឲ្យអ្នកដែលស្លាប់ទៅហ្នឹងកុំឲ្យនៅសោកស្ដាយរបស់របរដែលគាត់ធ្លាប់ប្រើប្រាស់ដូចជាគ្រែជាដើមអញ្ចឹងហើយគ្រូអាគមណាក៏បានបន្តទៀតថាគេតែងតែយកខ្សែអំបោះយកទៅរុំកជើងរបស់សាកសពមុនពេលទៅកាប់ដើម្បីការពារកុំឲ្យព្រាយបិសាចអាក្រក់ខាបយកវិញ្ញាណរបស់អ្នកស្លាប់ទៅហើយវាក៏ជាថ្ងៃសោករបស់Shaneដែរដែលបានទៅគេងនៅលើគ្រែរបស់អ្នកស្លាប់នោះទៅធ្វើឲ្យShaneហ្នឹងបានជួបប្រទះរឿងរ៉ាវមិនល្អបែបនេះបន្ទាប់មកលោកគ្រូអាគមហ្នឹងក៏បានយកកន្ត្រៃមួយដើម្បីមកកាត់ខ្សែក្រហមហ្នឹងចេញពីជើងគាត់តែអ្នកគ្រប់គ្នាហ្នឹងមិនបានឃើញនោះឡើយថាវាគឺជាខ្សែអីអញ្ចឹងដោយសារតែខ្សែហ្នឹងវាជាអវិញ្ញាណអីអញ្ចឹងដែរនៅពេលដែលគាត់បានកាត់ខ្សែហ្នឹងហើយជើងរបស់ Shane ក៏ធូរហាក់បីដូចជាពីមុនមកមានខ្សែចងជើងរបស់គាត់ជាប់ដូចគេនិយាយអញ្ចឹងហើយShaneក៏អាចដើរវិញបានធម្មតាធ្វើឲ្យគ្រប់គ្នាភ្ញាក់ផ្អើលខ្លាំងមែនតើហើយនេះគឺជារឿងរ៉ាវដែលបានកើតឡើងចំពោះបងប្រុសជីដូនមួយរបស់ខ្ញុំសាច់រឿងមានតែប៉ុណ្្នឹងទេបាយ